បើនាងចង់ឲ្យឈិនគឺនៅរូបនាងកុំទៅក្បែរគេឲ្យសុខនាងយល់ទេកុំទៅក្បែរគេឲ្យសុខខ្ញុំនិយាយតែខ្ញុំនិយាយតែអាស៊ីងហ៎មិនក៏លោកចូលមកបានអាស៊ីងអាស៊ីងផ្កានេះស្អាតណាស់លោកយកមកឲ្យខ្ញុំមិញអរគុណហើយស្រះចូលពោះប្រែជាទឹកភ្នែកនឹងគ្នាទេទេខ្ញុំអត់ផឹកស្រាទេក៏គ្មានទឹកភ្នែកនឹងគ្នាដែរខ្ញុំគ្រាន់តែប្រាប់លោកក៏អត់ប្រយោជន៍ដែរការពិតលោកមិនយល់ទេការពិតខ្ញុំចង់ធ្វើដូចជាលោកគ្មានការឈឺចាប់បែកបាក់ការពិតជាសុភមង្គលមួយដែរសើច្បងតើលោកប្រាប់ខ្ញុំបានទេតើខ្ញុំគួរធ្វើយ៉ាងម៉េចទើបអាចបំភ្លេចចោលរឿងទាំងនេះហ៎លោកប្រាប់ខ្ញុំមកលោកប្រាប់ខ្ញុំមកមានអ្វីរំសាយទុកមានតែសាទូខាងទេនិយាយបានល្អនិយាយបានល្អណាស់ថ្ងៃនេះខ្ញុំនឹងផឹកស្រាឲ្យស្វឹងម្ដងចាំមើលតើឯងរំសាយទុកបានទេហិលណាស់ហិលដល់ខ្ញុំស្រក់ទឹកភ្នែកទៅហើយលបងឆេងបងឆេងសៀវទាឆេងកាឆេងកាឆេងកាកំកំផឹកស្រាចូលពោះប្រែជាស្រក់ទឹកភ្នែកផឹកស្រាចូលពោះខ្ញុំចង់ផឹកស្រាខ្ញុំចង់ផឹកស្រាស្រាណៃណាស្រាណៃណាខ្ញុំចង់ផឹកស្រាខ្ញុំចង់ផឹកស្រាខ្ញុំចង់ផឹកស្រាសៀវទីនាងស្វាងហើយលោកជាអ្នកណាខ្ញុំគឺឈិងកើមកក្រោកឡើងឈិងកើឡើងខ្ញុំកុំមកប៉ះខ្ញុំសៀវទីក៏ធ្វើចឹងអីចាប់ក្រោកឡើងមកមកកុំមកប៉ះខ្ញុំអង្ក្រមជាជាណាកុំអង្គុយអីក្រោកឡើងមកសៀវទីខាងក្រោមតិចណាចាប់ក្រោកឡើងមកបើនាងចង់ឲ្យឈិនគឺនៅរូបនាងកុំនៅក្បែរគេឲ្យសុខកុំអីសៀវទីនាងចាំបាច់ទៅហើយលោកទៅវិញទៅលោកចាំទៅវិញទៅនាងប្រកាសជាស្វឹងហើយខ្ញុំអត់ស្វឹងទេខ្ញុំនៅស្វឹងល្អណាស់ឥឡូវលោកទៅវិញទៅលោកចាំទៅវិញទៅទៅវិញទៅក្រោកឡើងមកចាប់ក្រោកឡើងមកលោកចាំទៅវិញទៅចាំទៅវិញទៅឥឡូវឡើងហេតុអីលោកមិនចេះខ្មាស់គេអញ្ចឹងខ្ញុំមិនដេញលោកទៅហើយហេតុអីក៏លោកមិនទៅទេលោកនៅចោះធ្វើអីទេលោកចាប់ទៅទៅលោកចាប់ទៅទៅចាប់ទៅសៀវទីឆាប់សម្រាប់ទៅឈប់ផឹកទៀតណា សៀវទីចុះមកអាយ៉ាសៀវទីសៀវទីឯងស្រួលខ្លួននេះខ្ញុំមិនអីទេគ្រាន់ឈឺក្បាលតែងទួញឈឺក្បាលអេមិនបានជាអញ្ចឹងមិនមែនតិចពេកទេអេសៀវទីមានក្តៅខ្លួនទេអត់មានទេគ្រាន់យប់មិញខ្ញុំគេងមិនលក់ប៉ុណ្ណោះគេងមិនលក់យប់មិញខ្ញុំក៏គេងមិនលក់ដែរដល់ពាក់កណ្ដាលយប់មិនដឹងជាពួកចាំសៀតណាយប់ផងស្រែកផងធ្វើឲ្យអ្នកទាំងអស់គ្នាដេកមិនលក់អេនាងដេកមិនលក់ដែរខ្ញុំសៀវទាឈិងកែមិនក៏លោកចុះពីលើក្រែងអញ្ចឹងខ្ញុំមិនអីទេយប់មិញសៀវទាផឹកស្រាស្វឹងពេកខ្ញុំមានការបារម្ភទៅមកមើលនាងសៀវទានាងមិនអីទេកាលពីយប់មិញនាងស្វឹងខ្លាំងណាស់យំផងស្រែកផងរហូតដល់ជើខ្ញុំទៀតនាងភ្លេចអស់ហើយហ៎ខ្ញុំនៅចាំមិនមែននិយាយនៅពេលស្វឹងទេខ្ញុំនិយាយនៅក្នុងចិត្តខ្ញុំមិនស្រឡាញ់លោកទេក៏មិនចង់ឃើញលោកដែរលោកនិយាយទៅវិញទៅអេសេទីថ្ងៃនេះនាងយ៉ាងម៉េចហ្នឹងពីមុនក្រៃនាងល្អចំពោះឈិងកើណាស់ហ៎មិនក៏នាងស្រាប់តែបងហៅអីអ្នកក្លាហានឈិងខ្ញុំដូចជាឈឺក្បាលណាស់សូមអ្នកទាំងពីរទៅវិញទៅអេសេទីនាងហៅអីឲ្យគេទៅចុះទៅយើងអេលបងជីងលបងទៅជីងហ្វាងទៀតឯងតែយ៉ាងម៉េចណាខ្ញុំក៏មានការឆ្ងល់ដែរខ្ញុំយល់ថាមនុស្សស្រីពិបាកយល់ពិបាកកាន់កម្មលបងនិយាយពីសៀវទាមិនត្រឹមតែនាងសៀវទាទេអាហៅអាអ៊ីហើយនឹងនាងស៊ឺស៊ឺក៏ដូចតែគ្នាដែរត្រូវហើយពិបាកយល់ពិបាកចាត់ការណាស៊ឺស៊ឹងនេះគឺជាដំណើររឿងនៅក្នុងការបើកអង្គប្រជុំពិភពគុណនាងមើលមើលតើមានចំណុចទៅកែប្រែទេអត់ទេល្អណាស់លោកគិតមិនដិតដល់មេធ្វើអញ្ចឹងចាបានឈប់សិនឲ្យខ្ញុំមើលមើលអ្នកម៉ែអូត្រូវហើយគួរតែលោកស្រីមើលលោកស្រីមើលមើលតើត្រូវកែប្រែទេអូស៊ឺស៊ឹងមួយរយៈនេះខ្ញុំឃើញនាងហាត់វិជាគុណគួរសមមែនទេលោកមិនមែនលួងខ្ញុំទេខ្ញុំមិនចេះនិយាយកុហកទេខ្ញុំនិយាយម៉ាត់ណាស់គឺម៉ាត់នឹងមិនបំផ្លឹមហើយក៏មិនបង្អួនបាញ់ចឹងលោកយល់ថាខ្ញុំអាចឈ្នះយ៉ាងហ្វានទេរឿងនេះវិជាគុណយ៉ាងហ្វានគួរសមដែរមានន័យថាខ្ញុំអាចឈ្នះគេឯងអូ